លទ្ធផលនៃការប្រព្រឹត្តអំពើពុករលួយចេញមកបណ្ដាបណ្ដាហើយឃុំខ្លួនមន្ត្រីពន្ធនាគារខេត្តកណ្ដាលម្នាក់ករណីរត់ការដោះលែងជនជាប់ឃុំតែមិនបានសម្រេចស៊ីដាច់លុយគេតែត្រូវអ្នកពឹងដាក់ពាក្យប្តឹងវិញលោកតង់ដារ៉ាមន្ត្រីពន្ធនាគារខេត្តកណ្ដាលត្រូវលោកស្រីពេជ្រម៉ារ៉ែនចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តកណ្ដាលសម្រាប់ឃុំខ្លួនជាបណ្ដោះអាសន្នពាក់ព័ន្ធការរត់ការដោះលែងជនជាប់ឃុំតែមិនបានសម្រេចហើយត្រូវអ្នកពឹងដាក់ពាក្យបណ្ដឹងវិញយោងតាមប្រភពព័ត៌មានបានបញ្ជាក់ថាលោកតង់ដារ៉ាតែងតែរត់ការដោះលែងជនជាប់ឃុំក្នុងពន្ធនាគារឲ្យនៅក្រៅឃុំពេលបញ្ជូនពន្ធនាគារម្ដងម្ដងមិនថារឿងតូចឬរឿងធំនោះទេពលគឺរឿងអ្វីក៏ដោយក៏រត់ការដោះលែងបានដែរអតិពលរបស់លោកតង់ដារ៉ាបែបនេះមិនដឹងថាមានអ្នកណានៅពីក្រោយខ្នងដើម្បីកាងនោះទេប្រភពបន្តថាកន្លងមកលោកតង់ដារ៉ាតែងតែយកលុយពីអ្នកដែលពឹងនៅក្នុងមួយរឿងមួយរឿងរាប់ពាន់និងរាប់ម៉ឺនដុល្លារដោយយកលេសថាយកលុយនេះទៅឲ្យតុលាការដើម្បីសុំដោះលែងជនជាប់ចោទឲ្យនៅក្រៅឃុំតែនៅទីបំផុតលុយទាំងអស់នេះត្រូវបានលោកតង់ដារ៉ាយកទៅចាយវាយអស់ហើយជន់ជាប់ឃុំនៅតែជាប់ឃុំនៅក្នុងពន្ធនាគារដដែលទើបធ្វើឲ្យអ្នកពឹងពាក់ខឹងក៏ដាក់ពាក្យបណ្ដឹងឲ្យតុលាការចាត់ការតាមផ្លូវច្បាប់តែម្ដងសេចក្តីរាយការណ៍មកថារឿងរត់ការដោះលែងជន់ជាប់ឃុំឲ្យនៅក្រៅឃុំនេះមិនមែនមានតែលោកតង់ដារ៉ានោះទេពលគឺមានមន្ត្រីពន្ធនាគារផ្សេងទៀតនៅក្នុងពន្ធនាគារខេត្តកណ្ដាលក៏ចេះរកស៊ីរត់ការដោះលែងផងដែរឧបត្ថម្ភធំដោយផាមកាហ្វេមានទីតាំងនៅមុខមន្ទីរពេទ្យកាឡាម៉ែត Solar and GPS Technology Cambodia យកចិត្តទុកដាក់បំផុតលើយានយន្តរបស់លោកអ្នក Legend Cap Resort បទពិសោធន៍ថ្មីនៃការស្នាក់នៅជាមួយធម្មជាតិក្រុមហ៊ុនដឹកជញ្ជូន Prestart Logistics ផ្ដល់សេវាកម្មដឹកជញ្ជូនជាតិអន្តរជាតិនិងជើងសាគយប្រកបដោយវិជ្ជាជីវៈខ្ពស់ព្រមទាំងទំនុកចិត្តនាំមកគេនៅកម្ពុជាអ្នកទំនងផ្សព្វផ្សាយពាណិជ្ជកម្ម0954056777 070 205 599